អូបាទមើលទៅទំនងឆ្ងាញ់ដែរឬទេបាទបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំមកធ្វើសម្លម្ជូរយួនឆ្អឹងជំនីជ្រូកបាទដើម្បីចែករំលែករូបមន្តបាទរបៀបធ្វើសម្លម្ជូរយួនឆ្អឹងជំនីជ្រូកហ្នឹងធ្វើយ៉ាងណាឲ្យឆ្ងាញ់បាទថ្ងៃនេះមកជួបជាមួយខ្ញុំបាទទៀតហើយបាទមហូបឆ្ងាញ់ក៏ជម្រាបសួរដល់បងប្អូនប្រុសស្រីប្រិយមិត្តទាំងអស់បាទជាទីគោរពនិងថ្លៃរាប់អានបាទសម្លម្ជូរយួនឆ្អឹងជំនីជ្រូកថ្ងៃនេះនៅក្នុងវីដេអូនេះបាទធ្វើលឿនលឿនហើយងាយងាយបាទអញ្ចឹងទេសូមមេត្តាទស្សនាតាំងពីដើមរហូតដល់ចប់ទៅនិងបាទទទួលរូបមន្តរបៀបធ្វើបាទអូខេឥឡូវនេះយើងមកមើលទាំងអស់គ្នាមុនដំបូងនេះគឺខ្ញុំមានឆ្អឹងជំនីជ្រូកបាទមួយចំនួនបាទតែ complete សម្លម្ជូរយួនត្រូវមានបាទបន្លែមកអមផងដែរបើអត់មានទេគឺអត់កើតសម្លងនឹងអត់ឆ្ងាញ់តែម្ដងបាទហើយចំណែកបន្លែវិញបាទខ្ញុំមានតិចតួចទេមានម្នាស់មានបាទពេញប៉ោះមានត្រឡាចតែបើមានបន្លែផ្សេងទៀតក៏ដាក់បានដូចគ្នាបាទដូចក្រអៅឈូកអញ្ចឹងបាទចំណែកឆ្អឹងជ្រូកបាទយើងប្រើមកបាទកាប់ជាដុំដុំឲ្យល្មមអញ្ចឹងទៅនេះឃើញទេបាទខ្ញុំមានលាយនឹងឆ្អឹងខ្ចីផងដែរអូខេបាទសម្លម្ជូរយួននេះគេប្រើខ្ទឹមបាទខ្ទឹមបំពងដូច្នេះយើងជិះច្រាំខ្ទឹមឲ្យហើយមកមិនត្រឹមតែប៉ុណ្្នឹងយើងមានទាំងខ្ទឹមបាទដំផងដែរព្រមទាំងរំដេងហើយគល់ស្លឹកគ្រៃបើសិនជាបងប្អូនមិនចូលចិត្តក៏មិនបាច់ដាក់ផងដែរណាគល់ស្លឹកគ្រៃឬរំដេងនេះបាទមានទាំងម្ជូរអំពិលទុំបាទចាំបាច់ឲ្យហើយអញ្ចឹងមកគឺងាយទេបងប្អូនបាទសម្លម្ជូរយួនហ្នឹងហើយអូខេឥឡូវនេះដើម្បីកុំឲ្យពេលយូរបាទយើងចាប់ផ្ដើមធ្វើតែម្ដងមុនដំបូងយើងប្រើឆ្នាំងរបស់យើងមកចាក់ប្រេងឆាចូលបន្តិចហ្នឹងហើយកាលណាចាក់ប្រេងឆាហើយយើងយកខ្ទឹមបាទខ្ទឹមសដែលយើងបានចិញ្ច្រាំហើយហ្នឹងដាក់ចូលបំពងវាឲ្យឡើងឈ្ងុយសិនបាទសម្លម្ជូរយួនថ្ងៃនេះគឺអត់មានបន្លែច្រើនទេបងប្អូនបាទខ្ញុំមានតិចតួចក៏ប៉ុន្តែយើងអាចទទួលបានយើងអាចញ៉ាំបានឆ្ងាញ់តែម្ដងណោះឥឡូវនេះយើងបំពងខ្ទឹមរួចហើយយើងចាក់បាទទុកដោយឡែកសិនចុះហ្នឹងហើយទឹកបំពងយើងបំពងយ៉ាងណាឲ្យបានឈ្ងុយហើយយើងចាក់ទុកដោយឡែកដោយយើងត្រងយកខ្លាញ់ឬយកប្រេងឆាដែលយើងបានបំពងទឹកហ្នឹងយកទៅប្រើប្រាស់បន្តទៀតឥឡូវនេះយើងត្រងហើយបាទអូខេយកប្រេងឆាដែលយើងបានបំពងទឹកហ្នឹងចាក់ចូលឆ្នាំងវិញមកបាទហ្នឹងហើយដាក់ចូលភ្លឹបមកអូខេកាលណាចាក់ចូលឆ្នាំងហើយយើងចាប់ផ្ដើមយកឆ្អឹងជំនីជ្រូកដែលយើងបានកាប់ជាដុំដុំល្មមហើយនឹងដាក់ចូលមកដើម្បីឆាបាទឆាឆ្អឹងជំនីជ្រូកនឹងជាមួយនឹងបាទប្រេងឆាដែលយើងបំពងខ្ទឹមនឹងឲ្យឡើងឈ្ងុយបន្តទៀតហ្នឹងហើយឆាវាទៅអូខេកាលណាយើងឆាឆ្អឹងជំនីជ្រូកឃើញថារាងរឹងបាទសាច់ឡើងរឹងអញ្ចឹងហើយបាទត្រង់កន្លែងនេះយើងយកគល់ស្លឹកគ្រៃយករំដេងព្រមទាំងខ្ទឹមសដែលយើងបានដំនឹងដាក់ចូលតែម្ដងបាទបន្តមកយើងឆា2 3ត្រឡប់អញ្ចឹងមកណាយើងអត់ពិបាកទេបាទសម្លម្ជូរយួនបាទចឹងជំនីជ្រូកថ្ងៃនេះខ្ញុំប្រើដោយកាពិបាទកាពិដាក់បន្តិចទៅបើសិនជាមិនប្រើកាពិទេបងប្អូនអាចប្រើជាប្រហុកចិញ្ច្រាំបន្តិចក៏បានដូចគ្នានឹងហើយបាទឥឡូវនេះយើងកន្លែងទៅឲ្យឆ្ងាញ់ហើយបន្តមកយើងបន្ថែមទឹកបាទដាក់ទឹកចូលទៅបាទតាមបរិមាណដែលបងប្អូនតម្រូវការទៅណាហ្នឹងហើយដាក់ចូលមកអូខេបន្តមកយើងចាប់ផ្ដើមរងាស់ឆ្អឹងជ្រូកបាទបន្តធ្វើយ៉ាងណាឲ្យឆ្អឹងជ្រូកយើងបានផុយអូខេក្រោយពីខ្ញុំបានរងាស់មួយសន្ទុះធំក្រោយមកឃើញថាឆ្អឹងជ្រូកយើងហ្នឹង
ចាប់ផ្ដើមផុយបណ្ដាបណ្ដាហើយដូច្នេះយើងចាប់ផ្ដើមឲ្យប្រើបន្លែតែម្ដងទៅមានម្នាស់បាទមានត្រឡាចក៏ប៉ុន្តែពេញប៉ោះកុំឲ្យថន់ដាក់ព្រោះពេញប៉ោះនឹងងាយរលួយយើងដាក់តាមក្រោយណាហ្នឹងហើយយើងមានក្រអៅឈូកក៏ដាក់បានដូចគ្នាបាទហ្នឹងហើយមានក្រអៅឈូករត់ឆ្ងាញ់ណាបងប្អូនណាសម្លមួយជូរយួនហ្នឹងហើយថ្ងៃនេះខ្ញុំមានបន្លែតែប៉ុណ្្នឹងទេអូខេឥឡូវនេះក្រោយពីយើងដាក់បន្លែត្រឡាចម្នាស់អញ្ចឹងឃើញថាវាផុយបណ្ដាបណ្ដាហើយយើងចាប់ប្រើបាទបងគ្រឿងបាទបងរសជាតិដល់ខ្ញុំប្រើទឹកត្រីបន្តិចដាក់ចូលទៅបន្តមកទៀតយើងប្រើប៊ីចេងបើសិនជាប៊ីចេងនេះបងប្អូនមិនចូលចិត្តក៏ពុំចាំបាច់ដាក់ដែរណាដាក់ម្សៅស៊ុបរ៉ូឌីឬម្សៅស៊ុបខ្នុរមានក៏ដាក់ចូលបន្តិចដែរទៅអូខេកាលណាយើងដាក់រសជាតិហើយបងប្អូនដាក់តាមតម្រូវចិត្តទៅភ្លក់ឲ្យល្មមអញ្ចឹងណាអូខេចំណែកស្ករខ្ញុំមិនដាក់ទេដោយសារតែបន្លែហ្នឹងមានពេញប៉ោះមានម្នាស់បាទមានរសជាតិផ្អែមចេញមកហើយខ្ញុំមិនដាក់ស្ករអញ្ចឹងណាបងប្អូនតែបើបងប្អូនដាក់ក៏អត់បញ្ហាអីដែរអូខេឃើញថាបន្លែយើងបានផុយល្មមយើងបង់បាទខ្ទឹមបំពងដែលយើងបានបំពងពីដំបូងហ្នឹងដាក់ចូលតែម្ដងហើយយើងភ្លក់រសជាតិឲ្យល្មមស្រេចតែម្ដងទៅបន្តមកទៀតមានដើមខ្ទឹមមានស្លឹកជីជីក្រហមបាទជីនឹងវងជាពិសេសបានម្អមដែលត្រូវការដាក់សម្លម្ជូរយន្តដែលអត់មិនបាននឹងត្រូវមានបាទម្អមយើងដាក់ចូលតែម្ដងចំពោះសម្លម្ជូរយួនឆ្អឹងចំណីជ្រូកនេះណាបងប្អូនឆ្ងាញ់ណាស់បាទឈ្ងុយឆ្ងាញ់មែនទែនហើយពេលដែលយើងដួសដាក់ចានហើយយើងអាចបន្ថែមដោយខ្ទឹមបំពងបន្តទៀតមកបាទរោយស្លឹកខ្ទឹមអីបន្ថែមរិតតែឆ្ងាញ់លើសដើមបាទហើយបងប្អូនសាកយកទៅធ្វើមើលបាទសាកយកទៅធ្វើញ៉ាំមើលឆ្ងាញ់ឬមិនឆ្ងាញ់យ៉ាងណាមេត្តាជួយខមមិនក្រោមវីដេអូនេះផងក៏ប៉ុន្តែកុំភ្លេចណាបងប្អូនជួយឡាជួយស៊ែរបាទអោតបេះដូងដល់វីដេអូនេះម្នាក់មួយផងដើម្បីជាកម្លាំងចិត្តឬជាការលើកទឹកចិត្តដល់ខ្ញុំបាទក្នុងការផលិតវីដេអូបង្រៀនធ្វើម្ហូបជាបន្តទៀតជូនដល់បងប្អូនបាទចំពោះដែលបងប្អូនចូលចិត្តបាទធ្វើម្ហូបអរគុណបងប្អូនដែលបានទស្សនាវីដេអូនេះតាំងតែពីដើមរហូតដល់ចប់ខ្ញុំបាទក៏សូមជូនពរបងប្អូនឲ្យជួបតែសេចក្តីសុខសេចក្តីចម្រើនរោគទទួលទានមានបានសុខភាពល្អគ្រប់គ្រប់គ្នាគ្រប់គ្រប់ក្រុមគ្រួសារតែម្ដងកុំឲ្យមានឈឺបាទអញ្ចឹងទេក៏ជំរាបលាបងប្អូនបាទតាមរយៈចុងវីដេអូនេះបាទសន្យាជួបគ្នាវីដេអូថ្មីថ្មីបាទវីដេអូក្រោយក្រោយបងរៀនធ្វើម្ហូបកុំភ្លេចណាជួយឡាជួយแชร์ម្នាក់មួយផងជំរាបលា